បាទសួស្តីអ្នកទាំងអស់គ្នាឥឡូវយើងមកជួបគ្នាសារជាថ្មីជាមួយនឹងវីដេអូបន្តតាក់ទងទៅជាមួយនឹងការដំឡើងនៅ SQL Oracle database ហើយយើងតេស្តវាបន្តិច connection ហើយយើងធ្វើការតេស្តជាមួយនឹង SQL មួយចំនួនអូខេអញ្ចឹងដូចជាការណែនាំក្នុងវីដេអូមុនមុននឹងយើងអាចដំណើរការវាបានទី1នៅក្នុង MacOS អ្នកទាំងអស់គ្នាត្រូវដំឡើងនៅកម្មវិធីសំខាន់ដូចជា virtual machine ខ្ញុំណែនាំឲ្យប្រើ VirtualBox ហើយបន្តមកទៀតគឺយើងត្រូវ download ជាមួយនឹង Oracle Virtual Machine បាទចំណុចនេះจะមាន file មួយគឺសម្រាប់ Virtual Machine ហើយចាំយើងសម្រាប់ file មួយនេះគឺយើងប្រើវាសម្រាប់ install នៅក្នុង Virtual Machine ហើយចុងក្រោយគឺយើងមាន SQL Developer Mode tool សម្រាប់ឲ្យយើងតេស្តភ្ជាប់ទៅជាមួយនឹង Oracle ដែលយើងបានដំឡើងជាមួយនឹង virtual machine របស់យើងអញ្ចឹងឧបមាថានេះជា virtual machine ដែលខ្ញុំបាន install រួចគឺ VirtualBox បាទបន្ទាប់ពីយើង install រួចអញ្ចឹងខ្ញុំមានទី1នេះខ្ញុំប្រើ Oracle Developer VM1 មានន័យថាខ្ញុំបាន import ជាមួយនឹង file របស់ខ្ញុំមួយអញ្ចឹងតើយើងធ្វើម៉េចដើម្បីអាច import វាបានអញ្ចឹងអ្នកនរគ្នាអាចចុចទៅលើ file ហើយយកពី import apply បាទបន្តមកទៀតនេះកន្លែង file របស់យើងអ្នកនរគ្នាទៅយក file ដែលមាន extension .ova អាហ្នឹងបានន័យថាយើងត្រូវទៅ download ចេញពីអ៊ីនធឺណិតមកហើយវាមាន file extension របស់វាមួយគឺ .ova បាទអញ្ចឹងនេះរបស់ខ្ញុំគឺខ្ញុំមាន extension ដែលខ្ញុំបាន download ហើយនេះគឺ .oracle សម្រាប់អាហ្នឹងគឺសម្រាប់យើង install នៅក្នុង virtual machine របស់យើងបាទបន្ទាប់ពីយើង import វាចូលទៅយើងនឹងអាចដំណើរការវាបានបាទអញ្ចឹងយើងអាចចុចទៅលើ start មកនៅកន្លែងនេះគឺមានប៊ូតុងមួយគឺ start ហើយយើង start Oracle មកយើងតបយើង start វាហើយយើងអាចបើកជាមួយនឹង SQL Developer Tool របស់យើងបាទនេះគឺ Oracle SQL Developer Tool ហើយអ្នកនរគ្នាអាចចុចទៅលើ file connect បាទអញ្ចឹងសម្រាប់ connect ខ្ញុំសូមបញ្ជាក់បន្តិចអញ្ចឹងកន្លែង DB នេះកន្លែង name អ្នកនរគ្នាអាចដាក់ឈ្មោះ name អីក៏បានអញ្ចឹងថាខ្ញុំប្រើគេថា DB CADT ឧទាហរណ៍ CADT អញ្ចឹងទៅហើយកន្លែង username មាន3អ្នកនរគ្នាអាចតេស្តទី1គឺ HR ទី2គឺ sys បើសិនជា sys អ្នកនរគ្នា log in អត់ចូលទេអ្នកនរគ្នាអាចប្រើវាយពាក្យថា sys system ហើយកន្លែង password គឺ oracle សូតូច ORACLE បាទហើយនៅកន្លែងខាងក្រោមនេះគឺយើងយក service name យើងប្រើពាក្យថា ORCL ហើយនៅកន្លែង default អ្នកនរគ្នាអាចយក DBCA បាទ sysdba បាទអាចយកប្រើពាក្យថា sysdba បាទតមកទៀតអ្នកនរគ្នាអាចធ្វើការ log in ចូលទៅបានអញ្ចឹងនៅក្នុងករណីនេះរបស់ខ្ញុំគឺជាខ្ញុំប្រើ sys username បាទខ្ញុំ connect sys ដោយសារ HR ខ្ញុំ test connection ទៅគឺវាអត់ឲ្យទេអញ្ចឹងមានន័យថាអញ្ចឹងជា default របស់វាអាស្រ័យលើម៉ាស៊ីនខ្លះគាត់អាច version នៃ Oracle របស់យើង version ខ្លះវាអាចតាក់ទងជាមួយនឹង HR version ខ្លះមួយទៀតវាអាចប្រើ username sysdba system ឬក៏ Oracle បាទមាន3នឹងសំខាន់ sys ឬក៏ system ឬក៏ Oracle បាទអញ្ចឹងខ្ញុំយក sysdba ខ្ញុំអាចវាយពាក្យថា sys បាទអញ្ចឹងខ្ញុំអាច connection បាទខ្ញុំអាចសាកតេស្ត connect មួយបាទ3ហ្នឹងបើសិនជាយើង connect ទៅចូលមួយណាយើងអាចប្រើមួយហ្នឹងបានអញ្ចឹងខ្ញុំអាច connect បាទអញ្ចឹងនេះកន្លែង CADT នេះអ្នកនរគ្នាឃើញអញ្ចឹង CADT មានន័យថាជាឈ្មោះដែលយើងកំណត់ឲ្យមិញហ្នឹងគឺ database របស់យើងអញ្ចឹងនៅពេលដែលយើងចុចចូលមកនៅក្នុង database របស់យើងគឺវា load នៅ structure ជាច្រើនវា loading យើងបាទអញ្ចឹងវាមាន view វាមាន function វាមាន table វាមាន store procedure វាមាន query អីផ្សេងហើយជាពិសេសគឺវាមានទម្រង់ដែល table ឲ្យយើងស្រាប់នេះចូលមកគឺវាមាន table ស្រាប់មួយចំនួនដែលជាគំរូរបស់យើងណាបាទអញ្ចឹងវា load មកអញ្ចឹងបាទនេះជាគំរូ table មួយអ្នកនរគ្នាអាច skip វាចោលក៏បានឬក៏យើងអាចបង្កើត table សម្រាប់ខ្លួនឯងផ្សេងទៀតក៏បានអានេះជានៅពេលដែលយើងតម្លើងមកគឺវា load អាហ្នឹងអូខេអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់បង្កើត table ខ្លួនឯងតែខ្ញុំទៅធ្វើម៉េចបាទអញ្ចឹងខ្ញុំអាចចូលទៅកន្លែង query របស់យើងអាចបង្កើត table ទៅឧទាហរណ៍ថាខ្ញុំអាចសាកទៅប្រើ tool ក៏បានបាទនៅកន្លែងនេះយើងថាយើងប្រើ tool បាទវា loading អញ្ចឹងយើងអាចមកកំណត់ first name last name អីឲ្យយើងអញ្ចឹងបាទឧទាហរណ៍ថាខ្ញុំចង់បង្កើត database យើងអាចប្រើតាមរយៈ query use ឬយើងប្រើ database របស់យើងគេថាខ្ញុំប្រើពី use
DB CADT CADT បាទអញ្ចឹងខ្ញុំអាច create table ឈ្មោះ table TBL test ឬក៏ TBL student ឧទាហរណ៍បាទអញ្ចឹងយើងអាចបង្កើតជាទម្រង់ធម្មតាដូចអ្វីដែលយើងបានរៀនសពពីអញ្ចឹងជា integer ID ជា integer យើងអាចយកបាទខ្ញុំអាចកំណត់ first name បាទ first name អ្នកនរគ្នាអាចយកជាវ៉ាឆាឧទាហរណ៍បាទប្រវាយមកវាខ្ញុំយក30អីទៅបាទខ្ញុំអាចមាន last name ខ្ញុំអាចយកវាជាវ៉ាឆាប្រវាយមកវា120ខ្ញុំមាន email ខ្ញុំយកជាវ៉ាឆាដូចគ្នាខ្ញុំអាចយក150បាទខ្ញុំមាន telephone ជាវ៉ាឆាដូចគ្នាខ្ញុំអាចយកប្រវាយមកវាបាទ telephone អាចប្រវាយវិញផុត20ទូអក្សរយើងអាចមាន DOB ជាប្រភេទ date យើងអាចមាន age ប៉ុន្តែជាធម្មតា age វាជាគេហៅ derived attribute ចឹងយើងបាច់ចាំអត់ទេយើងអាចយកពីថា status យើងអាចយកជា integer អញ្ចឹងខ្ញុំអាច execute មួយបាទអញ្ចឹងវាដាក់ table create អញ្ចឹងយើងអាចធ្វើការ insert into TBL គេ TBL student ដែលយើងបង្កើតនៅហ្នឹងអញ្ចឹងយើងអាចដាក់ value ដែលយើងបានដូចធម្មតាអញ្ចឹងគឺវាអត់ខុសគ្នាពីជាមួយនឹង SQL server ដែលយើងបានរៀនពីទេប្រហែលអញ្ចឹងខ្ញុំអាចមានតម្លៃបាទអញ្ចឹងយើងអាចដាក់តម្លៃមកតម្លៃទី1ជា ID ថាខ្ញុំវាយតែលេខ1ខ្ញុំមាន first name ខ្ញុំប្រើពីខាងសុកបាទខ្ញុំមាន last name ខ្ញុំប្រើពីចាន់ឧទាហរណ៍បាទចាន់ខ្ញុំមាន email បាទសុកចាន់ @gmail.com បាទ gmail.com ខ្ញុំអាចមាន telephone បាទ0121235ខ្ញុំមាន DOB ជា date time យើងត្រូវវាយឆ្នាំមុនដល់2000-01ខ្ញុំវា set ខុសលេខ1អញ្ចឹងខ្ញុំអាច execute លើវាបានខ្ញុំបិទវាចោលមួយបាទ execute បាទអញ្ចឹងវាដាក់ one row in insert បន្ទាប់មកទៀតយើងអាចធ្វើការ select មកយើងប្រើ select ធម្មតា select កាយ from TBL to TBL to student មកយើងបាទអញ្ចឹងខ្ញុំសាក select លើវាមួយបាទអញ្ចឹងនេះវាចេញមកយើងធម្មតាអូខេអញ្ចឹងថាខ្ញុំចង់បាន first name last name first name ខ្ញុំទៅមួយ last name អីអញ្ចឹងវាធម្មតាមកយើង select លើវាយើង execute បាទអញ្ចឹងយើងបាន first name last name តែកន្លែងហ្នឹងយើងចង់ពងវា first name last name នៅក្នុង query select អ្នកនរគ្នាត្រូវប្រើសញ្ញាបកគោ2មកបាទបកគោ2បាទយើងប្រើបកគោ2ដើម្បីជាប់វា select first name last name បាទនេះអញ្ចឹងវាបាន first name last name អញ្ចឹងយើងអាចផ្ដាច់វាតាមរយៈសញ្ញា space មួយបាទហើយចាំយើងទៅ execute លើវាerror នេះយើងត្រូវប្រើគោលfirst name បញ្ឈរខ្ញុំដូចជាទៅប្រើ space ផ្សំខាងចេះណាសាកមើលសិនសម្រាប់លើវាមួយប្រើតែ space ធម្មតាណាសុខច័ន្ទយើងត្រូវប្រើ space របៀបម៉េចខ្ញុំដូចជាទៅប្រើសម្រាប់បូក string បូកណាសាកមើលសិនវាឲ្យយើងគាត់អីដែរចាំយើងអាចតេស្តពេលក្រោយអញ្ចឹងសម្រាប់ការគឺយើងភាសាចេះមកទៀត execute បាទអូខេយើងប្រើសញ្ញាបកគោមួយសម្រាប់ភ្ជាប់ string 2ណាហើយយើងផ្ដាច់វាតាមរយៈ single quote ដើម្បីឲ្យវាមាន space អូខេអញ្ចឹងសម្រាប់ orcl ដែលយើង install នៅក្នុង Mac ដូចជាមិនសូវជាមានបញ្ហាពិបាកទេហើយយើងនឹងអនុវត្តទាក់ទងជាមួយ query នៅពេលក្រោយទៀតបាទសូមអរគុណ